ឈាបនកិច្ចដែលបុណ្យនេះកើតឡើងដោយសទ្ធារបស់លោកឆៃសុកជានិងលោកស្រីផានផល្លាព្រមទាំងបុត្រលោកឆៃចន្ទរិទ្ធលោកទូចតុលានិងភរិយាព្រមទាំងបុត្រលោកសវណ្ណភិរមនិងអ្នកស្រីទូចចន្ទរាព្រមទាំងបុត្រលោកស្រីទូចរតនានិងលោកប៉ែនណាដែនព្រមទាំងបុត្រលោកទូចរតនានិងភរិយាព្រមទាំងបុត្រលោកមានធោសាមគ្គីប្រពធ្វើនៅពិធីបុណ្យនេះដើម្បីរៀបចំទុកដាក់សាកសពរបស់ញោមឧបាសិកាង៉ែតចឹមដែលបានទទួលមរណភាពនៅថ្ងៃពុទ្ធ11រោចខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី19ខែកុម្ភៈឆ្នាំ2020ក្នុងជន្មាអាយុ89ឆ្នាំវេលាម៉ោង 2:30 នាទីរសៀលនិងឧទ្ទិសជូនទៅដល់ញាតិក្នុងសង្សារវដ្តទៀតចឹងដោយដែលពុទ្ធបរិស័ទបានជ្រាបហើយក៏បាននិមន្តអញ្ជើញចូលរួមរំលែកនៅសេចក្តីទុក្ខដ៏ក្រៀមក្រំនៃក្រុមគ្រួសារសពនឹងហើយញាតិញោមហើយក្នុងសង្សារវដ្តយើងនេះគ្រប់ជីវិតនៃសត្វទាំងឡាយតាំងអំពីសត្វតូចតូចរហូតដល់សត្វធំនិយាយឲ្យចំទៅគឺមនុស្សយើងនឹងការដែលមានជីវិតហើយគឺរមែងតែងតែវិវត្តទៅរកការចាស់ការឈឺនិងសេចក្តីស្លាប់ជាធម្មតានៃធម្មជាតិដែលគ្មានបុគ្គលណាមួយអាចជៀសផុតកិច្ចឲ្យរួចអំពីការចាស់ឈឺនិងសេចក្តីស្លាប់នឹងទេព្រោះគ្រប់ជីវិតទាំងអស់តែងតែជួបប្រទះគ្រប់គ្នាហើយការចាស់ការឈឺនិងសេចក្តីស្លាប់នេះសម្រាប់មនុស្សយើងគ្រប់គ្នាគឺការបន្តវេនគ្នាទទួលយកទោះបីយើងចង់មិនចង់ក៏ត្រូវតែបានយើងអត់ចង់ចាស់ទេប៉ុន្តែចាស់នឹងវាចេះតែមកឲ្យយើងបានគ្មានអ្នកណាចង់ឈឺទេតែជំងឺវាចេះតែមកញោមឈឺគ្រប់កន្លែងទាំងអស់អត់ដែលមានអ្នកណាមួយប្រាថ្នាអោលោកទេវតាឯងឲ្យខ្ញុំឈឺថ្មីមកឲ្យខ្ញុំបាក់ថ្មីមកឲ្យខ្ញុំរូបអាក្រក់មកអត់មានទេញោមគ្រប់គ្នាទាំងអស់តែងតែប្រាថ្នាឲ្យមានសុខភាពល្អម្ល៉ោះហើយនៅពេលដែលខ្លួនយើងមានជំងឺឈឺស្កាត់បន្តិចបន្តួចហ្នឹងគឺភ័យមានសេចក្តីភ័យព្រួយតក់ស្លុតចំពោះសេចក្តីស្លាប់នឹងណាស់ភ័យណាស់ព្រោះអីព្រោះមិនចង់ស្លាប់ទេចង់នៅរស់គ្រប់គ្នាណាញោមណាមិនចង់រូបអាក្រក់ទេចង់ល្អមិនចង់ឈឺទេចង់សុខភាពល្អអញ្ចឹងឲ្យខំប្រឹងចំណាយទ្រព្យសម្បត្តិជាច្រើនក្នុងការសង្គ្រោះជីវិតរបស់យើងគ្រប់គ្នាហ្នឹងអញ្ចឹងការដែលវិវត្តនៃជីវិតរបស់យើងហ្នឹងគឺវិវត្តទៅរកចាស់ឈឺស្លាប់ប៉ុណ្ណឹងញោមណាញោមណាគឺការបន្តវេនថ្ងៃហ្នឹងញោមឧបាសិកាថ្ងៃក្រោយមិនដឹងដល់វេនណាទេញោមក៏មិនដឹងអាត្មាក៏មិនដឹងឃើញណាញោម
ហើយមិនដឹងថាអ្នកណាទៅមុនបែរនៅសេចក្តីស្លាប់នឹងស្លាប់តែណាអត់សិលប្រសងមានសិលមកឲ្យស្លាប់ឯងមែនទេញោមប្រសងស្លាប់លឿនទៀតណាញោមណាហ្នឹងប្រសងឆ្នាំនេះអស់ច្រើនអង្គឆ្នាំហ្នឹងណាសឹកក៏ច្រើនស្លាប់ក៏ច្រើនដែរនឹងប្រសងឆ្នាំហ្នឹងអញ្ចឹងគួរឲ្យភ័យសេចក្តីស្លាប់នេះចឹងកាលបើសេចក្តីស្លាប់មកដល់ក្រុមគ្រួសារកូនចៅសមាជិកនៃគ្រួសារនោះរមែងតែងតែមានការព្រួយការសោកសង្រេងការស្ដាយនៅក្នុងសម័យពីបុរាណសង្គមខ្មែរយើងឲ្យតែមានអ្នកស្លាប់អញ្ចឹងណាញោមគេនាំគ្នាកាន់ទុកកូនចៅនោះកាន់ទុកហើយមិនមែនដូចយើងអញ្ចឹងទេណាញោមការកាន់ទុកពីសម័យដើមសម័យចេនឡាអីនៅក្នុងឯកសារលោកពោលថាកូនចៅនឹងគេយំ7យប់7ថ្ងៃរហូតដល់ថ្ងៃធ្វើបុណ្យ7ថ្ងៃបានគេឈប់យំគេកាន់ទុកអញ្ចឹងណាហើយគេអត់ហូបបាយទេគេហូបតែទឹកហើយផ្លែឈើតិចតួចទេហើយស្លៀកសអីដូចយើងអញ្ចឹងដែរហ្នឹងសម័យចេនឡាសម័យនគរភ្នំអីគេកាន់ទុករបៀបហ្នឹងគេគិតតែពីយំតែហ្មងប៉ុន្តែឥឡូវសម័យពីមុនមកអារឿងយំហ្នឹងអត់មានសាលាបរៀនទេណាយំណាអត់មានសាលាបរៀនប៉ុន្តែឥឡូវអាត្មាឃើញគេប្រហោះមកមានគេបរៀនឲ្យយំអណណាយំបរុសມັນបរុសទៅរៀនទៅឲ្យយំបរុសតែខ្ញុំចង់រៀនណាមានសាលាគុណចាស់ក៏ដឹងណាស់ណាមានគេបរៀនយំញោមចេះយំហ្នឹងពួកកាយំនេះមិនរៀនទេញោមចេះតាំងពីកើតមកកាលណាកើតមកភ្លាមយំមកយកសេចក្តីយំមកជាមួយហើយភាសាយំភាសាសើចនេះយើងអាចមើលស្គាល់គ្រប់មនុស្សគ្រប់ជាតិសាសន៍ណាញោមបើយើងនិយាយពាក្យសម្ដីប្រស្រាយតាក់ទងគ្នាអាហ្នឹងពិបាកស្ដាប់បន្តិចណាជនជាតិអឺរ៉ុបអីផ្សេងទៅខ្មែរយើងផ្សេងឥណ្ឌាផ្សេងហ្នឹងទៅក៏ប៉ុន្តែភាសាយំភាសាសើចនេះមិនចាំអ្នកណាបរៀនចេះស្ដឹងតែហ្មងញុំយល់ហ្មងខណៈឃើញគេញញថ្មញញុំហ្នឹងគេដឹងថាអូអ្នកហ្នឹងសបាយចិត្តសើចហ៎ខណៈចេញទឹកភ្នែកមកឬសូរសំឡេងហ៊ួយហ៊ួយមកហ្នឹងទៅអូអាហ្នឹងយំអាហ្នឹងពិបាកចិត្តដឹងគ្នាអញ្ចឹងហ្មងញុំណាញុំណាភាសាហ្នឹងគឺដឹងគ្នាអញ្ចឹងហ្មងការយំហ្នឹងអត់មានជាកុសលក្នុងហ្នឹងទេវាជាអកុសលសុទ្ធតែហ្មងឲ្យតែមនុស្សយំគឺសុទ្ធតែជាអកុសលសុទ្ធតែមានសេចក្តីទុក្ខសុទ្ធតែមានបញ្ហាការសើចមានទាំងកុសលមានទាំងអកុសលមានទាំងល្អមានទាំងអាក្រក់ណាញោមណាអ្នកខ្លះសើចដោយសប្បាយចិត្តដោយរីករាយពិតប្រាកដសើចដោយបុណ្យដោយកុសលអ្នកខ្លះទៀតសើចដែរតែសើចចំអកណាញោមសើចចំអកហ្នឹងសើចដោយបាបសើចដោយអំពើអាក្រក់ដោយការឌឺដងដាក់គ្នាតែទោះជាយ៉ាងណាក៏ដោយការយំការសើចហ្នឹងវាមានជាធម្មតាគ្រប់មនុស្សអញ្ចឹងហើយបានជាយើងត្រូវពិចារណាចំពោះព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងថាតស្មាករិយកលយានណង និជ្ជយំសម្បរាយិកំបញ្ញានិបរលោកាស្មឹងបតតថាហន្តិបណ្ឌិណង ព្រោះហេតុដូច្នោះហើយ
សាធុជនដែលមានចំណង់ចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញទាំងឡាយតែងរាប់អានឲ្យបានជានិច្ចព្រោះថាបុណ្យទាំងឡាយជាទីពឹងទីពំនាក់របស់សត្វទាំងឡាយក្នុងបរលោកដាក់តនញាតិញោមព្រោះតែសង្ខារធម៌ទាំងឡាយមិនទៀងជាទុក្ខដែលយើងមិនអាចបង្កប់បញ្ជាបានយ៉ាងនឹងទើបយើងត្រូវការសាងសន្សំបុណ្យកុសលឲ្យបានច្រើនគ្រប់គ្នាជានិច្ចរឿយរឿយណាញោមព្រោះយើងប្រាថ្នាសុខហើយបើប្រាថ្នាសុខមិនធ្វើបុណ្យវាអត់បានសុខទេទោះតែធ្វើបុណ្យអញ្ចឹងញោមឆ្ងល់ហើយខ្ញុំកាលណាបច្ចុប្បន្ននេះធ្វើបុណ្យអើយធ្វើបុណ្យប៉ុន្តែទៅកាន់ទីណាកន្លែងណាក៏គេចំអកក៏គេធ្វើទឹកមុខមិនស្រស់បោះដាក់ទទួលបានតែពាក្យសម្ដីក្រោធក្រៀតទទួលបានតែការស្អប់ខ្ពើមពីអ្នកដតីហើយចុះបុណ្យនៅឯណាព្រមមកជួយកណាផងបើខ្ញុំកណាធ្វើបុណ្យដែលដាច់ដាក់បាតលោកមិនដែលខានទេឲ្យតែលឺឲ្យតែឃើញដាក់ហ่าមិនដែលបាត់ទ្វាឯងធ្វើបុណ្យរហូតមិនក៏មិនឃើញបុណ្យនឹងមកជួយក៏តែពីជួបរឿងអញ្ចឹងអញ្ចឹងញាតិញោមក៏បីជ្រាបថាបុណ្យដែលយើងធ្វើបច្ចុប្បន្ននេះវាមិនតាំងឲ្យផលទេវានៅរងចាំពេលវេលាដល់ពេលដែលបុណ្យនឹងមានផ្លែផ្កាស្រាប់តែវាឲ្យផលយើងទាំងមិនដឹងខ្លួនណាញោមណាអ្នកខ្លះកើតមកជាតិនេះចង់បានរបស់មួយនឹងអូយចង់បានតែអត់បានចិត្តតែខ្វៀងរហូតញោមតែរបស់ផ្សេងទៀតដែលចង់បានដែលនឹកឃើញចិត្តតែមកហ្មងញោមចិត្តតែមកឲ្យផលណាញោមណាឧបមាថាកើតមកជាតិនេះចង់បានទូរស័ព្ទស្អាតស្អាតអូយចង់បានតែមិនដាល់បានអត់ដាល់បានសោះញោមប្រាថ្នាចង់បានតែអត់បានតែទៅបានម៉ូតូនោះវិញណាញោមអញ្ចឹងបុណ្យវាតាក់តែងវិចិត្ររចនាឲ្យយើងស្រេចដល់ពេលដល់ឱកាសដល់វេលាដល់សង្គូវានឹងឲ្យផលដូចយើងដាំដំណាំអញ្ចឹងដាំដំណាំថ្ងៃនេះมันអាចដាំភ្លៀងវាបានផលភ្លៀងទេវាទល់តែខែក្រោយរហូតដល់ឆ្នាំក្រោយទៅវាបានផលអញ្ចឹងបុណ្យដែលញោមដាំពេលនេះវាមិនអាចឲ្យផលភ្លាមភ្លាមទេណាញោមទៀតញោមតាំងឲ្យផលភ្លាមទេនៅមួយខែពីរខែឬក៏ទៅថ្ងៃអនាគតទៅបុណ្យនឹងវាចម្រើនលូតលាស់មានកម្លាំងខ្លាំងវាឲ្យផលយើងឲ្យបានសេចក្តីសុខតាមសំគូសេចក្តីប្រាថ្នារបស់យើងសាធុជនអ្នកដែលប្រាថ្នាចង់បានសុខហ្នឹងគឺត្រូវធ្វើល្អទី1គឺល្អដោយកាយទី2ល្អដោយវាចាទី3គឺធ្វើល្អដោយចិត្តណាញោមមនុស្សយើងនិយាយពាក្យល្អដោយសារចិត្តល្អមនុស្សយើងធ្វើល្អដោយកាយទៅបានដោយសារចិត្តល្អចិត្តនឹងវាជំរុញឲ្យនិយាយពាក្យល្អវាចានឹងនិយាយល្អរឿយរឿយទៅចំណងវាកាន់តែខ្លាំងឡើងការប្រព្រឹត្តធ្វើដោយកាយនឹងក៏វាល្អតាមនឹងដែរចឹងគឺធ្វើល្អដោយកាយវាចាចិត្តរឿយរឿយសន្តោសសង្គ្រោះប្រោសមេត្តារំលែកសេចក្តីទុក្ខដល់គ្នាទៅវិញទៅមកពាក្យថារំលែកទុក្ខហ្នឹងជាធម្មតាសេចក្តីពិបាកចិត្តក្នុងខ្លួនរបស់យើង
มันអាចបេះចែកគ្នាបានទេបើមកហូបអាហារយើងបេះចែកគ្នាបានណាញោមទឹកសុទ្ធទឹកក្រូចអីរំលែកចែកគ្នាបានតែសេចក្តីទុក្ខសេចក្តីសុខបុណ្យនិងបាបរបស់បុគ្គលម្នាក់ម្នាក់มันអាចចែករំលែកគ្នាបានទេណាញោមណាប៉ុន្តែមិនបានជាយើងចាំបាច់មកក្នុងកម្មវិធីបុណ្យនេះហើយបូរាណលោកថាមករំលែកទុក្ខពីព្រោះថាញាតិញោមដែលជាម្ចាស់ដើមបុណ្យកំពុងតែមានសេចក្តីសោកកំពុងតែកើតទុក្ខដោយសារគ្រួសារសមាជិកអ្នកមានគុណស្លាប់បាត់បង់ជីវិតទៅអញ្ចឹងហើយពិបាកចិត្តណាស់ភាពពិបាកភាពតានតឹងភាពកង្វល់ក្នុងចិត្តហ្នឹងគឺពិបាកក្នុងការធ្វើការងារអត់មានសតិតាំងមាំទេអញ្ចឹងធ្វើការងារចាប់នេះខុសចាប់នោះខុសមនុស្សយើងអត់ពិបាកចិត្តធ្វើអីក៏ត្រូវដែរញោមតើពេលពិបាកចិត្តភ្លេចមុខភ្លេចក្រោយធ្វើវាអត់ស្អាតត្រូវគេបន្ទោសមួយម៉ាត់ពីរម៉ាត់ទៀតចោលបដោយដឹងធ្វើអាណាមុនអញ្ចឹងហើយបានអ្នកស្រុកអ្នកភូមិញាតិញោមទាំងអស់ភូមិផងរបងជាមួយញាតិបធនហ្នឹងទៅចាំបាច់មកអញ្ចឹងមកជួយហ្នឹងគឺមកឲ្យបានជាគ្នាណាញោមណាឲ្យបានជាគ្នាដើម្បីអីគឺដើម្បីសម្រាលភាពទុក្ខលំបាកញោមឃើញកន្លែងណាទៅហើយជួយទៅណាញោមណាឃើញកន្លែងណាទៅហើយមិនបាច់ចាំស្ដីអូយកូនចៅឲ្យខំមកបុណ្យសពម្ដាយគាត់ទាំងមូលគាត់មិនអើពើឯងសោះឯនេះកន្លែងក៏មិនឲ្យអង្គុយកៅអីក៏មិនដឹងនៅឯណេណាគ្មានហៅឯងឯងតិចសោះអាហ្នឹងមិនមែនមករំលែកទុក្ខទេណាញោមហ្នឹងមកអីញោមមកឲ្យទុក្ខបន្ថែមណាញោមណាមករំលែកទុក្ខហ្នឹងមិនបាច់ចាំគេហៅមកអង្គុយកៅអីមានយើងមានទឹកចិត្តមកកាន់ថាអីអង្គុយខ្លួនឯងទៅឃើញអ្នកណាមកយើងជួយម្ចាស់បុណ្យទៅណាញោមណាជួយហើយាយឲ្យជួយអង្គុយទៅធ្វើម៉េចកូនចាំម្ចាស់បុណ្យគាត់កំពុងតែមានទុក្ខគាត់វល់វក់ហើយក្នុងខ្លួនគាត់អញ្ចឹងមានតែយើងទេកុំប្រកាន់គាត់អីអារឿងហ្នឹងម្ដងម្នាក់ទេណាញោមហ្នឹងមករំលែកទុក្ខណាញោមណាមករំលែកនៅទុកកង្វល់ឬក៏ការងារលំបាកផ្សេងផ្សេងដែលកូនចៅម្ចាស់បុណ្យហ្នឹងគិតមិនបានដដល់នៅសម័យពុទ្ធកាលមានសេដ្ឋីពីអ្នកតាព្រាមពីអ្នកប្តីប្រពន្ធហ្នឹងគាត់ការហើយគាត់មានកូនប្រុសស្រីច្រើនអ្នកដល់អាយុសង្ខាររបស់គាត់មិនទៀងគាត់ស្លាប់ទៅញោមរៀបការឲ្យកូនហើយអស់គាត់ស្លាប់ទៅប៉ុន្តែគាត់នឹងមាននិស័យល្អញោមគាត់ចេះបបួលគ្នាធ្វើបុណ្យគាត់ថាពុកវាហើយពុកវាយើងមើលទៅអាយុជីវិតរបស់មនុស្សស្លាប់ផុយដុល្លារឥឡូវយើងកំណៅទំនេរនាំតែឥតប្រយោជន៍នាំគ្នាធ្វើបុណ្យទៅកូនចៅយើងការឲ្យអស់ហើយមិនខ្វល់អីនាំគ្នាធ្វើបុណ្យឲ្យបានជាគំរូល្អដល់កូនផងបើយើងមិនធ្វើបុណ្យចិត្តយើងឆេវឆាវឆ្លោះប្រកែកគ្នាកូនចៅមើលមកมันល្អវាយកជាគំរូมันល្អអញ្ចឹងទៅវានាំទៅវឹកវរដល់វាទេអញ្ចឹងនាំគ្នាធ្វើបុណ្យញុំឲ្យទានរក្សាសិលទ្រព្យសម្បត្តិដែលគាត់មានហ្នឹងទោះជីវិតចុងក្រោយគាត់ស្លាប់ទៅគាត់នៅជាប់ជំពាក់កូនគាត់នៅស្រឡាញ់កូនណាញុំរបៀបថាមិនតន់ចែកទ្រព្យឲ្យកូនអស់ណាចឹងគាត់នៅគិតដល់កូនមโนសញ្ចេតនាម៉ែឪណាញោមកាត់ថ្លៃមិនបានទេច្រើនទលំទលាយនឹកឃើញកូនឯងស្លាប់ទៅវាមិនអីទេស្លាប់ទៅហើយឯកូនឯងមិនដឹងថាគ្នានឹងវាពិបាកហ្មិច
មើលទៅអាមួយពៅនោះដូចវាមិនសូវរឹងមាំអីសោះការងារមិនតាន់ល្អអាមួយបងនោះវារៀងមានបានអញ្ចឹងទៅតែវាមិនសូវគិតប្អូននោះគិតអញ្ចឹងណាញោមអារម្មណ៍គិតអំពីកូនហ្នឹងពេលដែលគាត់ស្លាប់ទៅធ្លាក់ទៅក្នុងអបាយភូមិណាញោមបនធ្វើហោហើយប៉ុន្តែអារម្មណ៍ចិត្តស្លាប់នឹកឃើញកូនណាញោមជាប់ជំពាក់មួយកូនធ្លាក់ក្នុងអបាយភូមិកំសត់ណានិយាយពីកូនកូនកាលបើឪពុកម្ដាយស្លាប់អញ្ចឹងមានទឹកចិត្តសង្វេគតក់ស្លុតណាញោមដល់ពេលហ្នឹងបានចាប់ផ្ដើមព្រឺខ្លួនកាលម៉ែអើនៅរស់ស្ដីបដាមសូវអើពើទេតលម៉ែអើស្លាប់ចោលដោយវារៀងរងាញោមវាអស់ភាពកក់ក្ដៅនាំគ្នាយំអាណិតអញ្ចឹងទៅយំធ្វើបុណ្យអីហើយក៏កាន់ភ្ញីផ្កាទទួលព្រះថាបបពុទ្ធព្រះអង្គដ៏ចម្រើនឪពុកម្ដាយខ្ញុំព្រះអង្គធ្វើបុណ្យហោហើយឥឡូវគាត់ស្លាប់ទៅទៅកើតឯណាទៅព្រះអង្គព្រះអង្គទ្រង់ប្រមាលមើលដឹងញោមគាត់ព្រះអង្គក៏បានត្រាស់ថាមនីលអ្នកទាំងឡាយឪពុកម្ដាយរបស់អ្នកព្រោះតែការជាប់ជំពាក់ការស្រឡាញ់អ្នកឥឡូវនេះនៅក្នុងអបាយភូមិកូនចៅសង្វេគទោះឡើយសង្វេគអញ្ចឹងទៅក៏សួររកមជ្ឈោបាយដើម្បីឲ្យឪពុកម្ដាយនោះបានរួចចាកទុកហើយក៏ព្រះអង្គប្រាប់ថាបើអ្នកចង់ឲ្យម្ដាយឪពុករបស់អ្នករួចចាកនៅទុក្ខតិចូលអ្នកធ្វើបុណ្យរក្សាសិលចម្រើនមេត្តាភាវនាឧទ្ទិសបុណ្យកុសលឲ្យដល់ម្ដាយឪពុកអ្នកទៅពួកគាត់មានបុណ្យដ៏សំគូទទួលយកនឹងបានរួចចាក់ទុកហើយកូនចៅលើប៉ុណ្ណឹងអត់ចាំយូរខ្ញុំថ្វាយបង្គំព្រះអង្គនិមន្តព្រះសង្ឃឆាន់ថ្ងៃស្អែកនឹងតែហ្មងខ្ញុំណាញោមបុណ្យខ្ញុំជាប់ថ្ងៃហ្នឹងណាញោមណាហ្នឹងស្អែកដែរណាហ្នឹងកុំភ្លេចឧទ្ទិសណាញោមនិមន្តព្រះសង្ឃមានព្រះពុទ្ធជាប្រធានពេលដែលប្រគេនចង្ហាន់ប្រសង់ហើយថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធហើយគាត់ឧទ្ទិសថាទាននេះចូលមានដល់មេត្តាបិតារបស់ខ្ញុំសូមមេត្តាបិតារបស់ខ្ញុំបានទទួលនៅបុណ្យនេះរួចចាកទុកចោលប៉ុណ្ណឹងណាញោមញោមឧទ្ទិសជាភាសាខ្មែរក៏បានភាសាបាលីក៏បានដែរតាមដែលញោមអាចឧទ្ទិសបានមេត្តាបិតាទន្ទឹងចាំមើលបុណ្យកុសលកូនយូរហើយកាន់តែដឹងតើកូនឧទ្ទិសឲ្យអញ្ចឹងចាំយូរអីសាធុសាធុសាធុប៉ុណ្ណឹងណាញោមកោតអាហារទឹកសំលៀកបំពាក់ទឹកភេសជ្ជៈទឹកមួយប្រព្រឹត្តនឹងមេត្តាបិតារបស់កូនកូននឹងបានទៅកាន់សុគតិភពញោមមានទេពអប្សរ 1,000 អ្នកចោមរោមជាបរិវារស្ថិតនៅក្នុងវិមានមាសណាញោមណាអញ្ចឹងញោមដែលមានសទ្ធាប្រកេនចង្ហាន់ប្រសង់ប្រកាន់ចង្ហាន់ប្រសង់ណាញោមបានជួយទំនុកបំរុងប្រសង់ហើយឧទ្ទិសបុណ្យជូនដល់មេត្តាបិតាហើយឈ្មោះថាយើងបានផ្ដល់ភោគកទ្រព្យដ៏ច្រើនឲ្យដល់ម្ដាយយើងបរិភោគនៅក្នុងឋានបរលោកនេះបើយើងមានសទ្ធាប្រកាន់ជ័យវរៈបច្ច័យបណ្ណបាតសេនាសនៈចូលរួមតិចតួចតាមមានតាមបានរបស់យើងឈ្មោះថាយើងបានកសាងវិមានឲ្យម្ដាយឪពុកយើងក្នុងឋានទេវលោកណាញោមដូចកូនកូននឹងអញ្ចឹង
ណប្រកេនថ្វាយចង្ហាន់ដល់ព្រះពុទ្ធនឹងអញ្ចឹងរឿងនេះអាត្មាចង់បញ្ជាក់ចែកជូនញាតិញោមថាបើយើងធ្វើបុណ្យនឹងរៀបចំសាកសពគាត់ទុកឲ្យបានសមគូគឺយើងរៀបចំហើយកតាបកិច្ចយើងបានធ្វើហើយកតាបកិច្ចមួយទៀតដែលសំខាន់គឺឧទ្ទិសបុណ្យកុំភ្លេចណាញោមឧទ្ទិសបុណ្យធ្វើហើយអត់ឧទ្ទិសអត់បានដល់ទេតែបើធ្វើហើយឧទ្ទិសតិចក៏ដោយច្រើនក៏ដោយគង់តែបានដល់ហ្នឹងអញ្ចឹងប្រសងមានហើយអត់ខ្វះទេញាតិញោមមានសិលអស់ហើយញោមញោមជួនគ្នាពិសាភោជនាហាពេលហ្នឹងញោមញោមសិតតែមានសិលអស់ហើយអញ្ចឹងកូនចៅជួនកត់ហើយឧទ្ទិសទៅបានដូចគ្នាគ្រប់ពេលវេលាទាំងអស់ណាញោមណាជួនម្ដាយឪពុកយើងពិសាភោជនាហាគាត់មានសិលយើងឧទ្ទិសទៅបានណាអត់ប្របាក់ទេមានរឿងមួយទៀតញោមនិយាយពីឪពុកម្ដាយឧទ្ទិសបុណ្យឲ្យកូនម្ដងនិយាយពីសម័យពីដើមកាលហ្នឹងមានសេដ្ឋីពីណប្តីប្រពន្ធស្ថិតនៅក្នុងនគរមួយឈ្មោះថាហង្សវតីកាលហើយនៅជាមួយគ្នាមិនបានប្រមាណផងបានកូនប្រុសមួយលឿនដែរណាបានកូនប្រុសមួយចិញ្ចឹមកូននឹងរៀងធំបន្តិចទៅសង្ខារធមិនទៀងណាញោមកូននឹងក៏មានជំងឺឈឺស្លាប់ទៅញោមនៅវ័យក្មេងណាញោមមិនកើតតែជំងឺស្អីគេតែគេផ្សាយអីការូឡាកូរ៉ូឡាអីចឹងទេណាស្អីកូរ៉ូណាហ្នឹងទេណាញោមអានោះមិនដឹងថាជំងឺអីនៅទួចសោះញោមស្លាប់ដែរមើលមិនឃើញទេញោមស្លាប់ហ្នឹងមិនមែនតែចាស់ទៅស្លាប់ទេណាក្មេងក្មេងក៏ស្លាប់ដែរអញ្ចឹងគួរឲ្យភ្ញាក់ផ្អើលគួរឲ្យភ័យគួរឲ្យរំធត់ណាគួរឲ្យសង្វេគសេដ្ឋីពីអ្នកប្តីប្រពន្ធញោមហើយមានតែកូនប្រុសមួយហ្នឹងផងក្នុងបំណងថាទ្រព្យសម្បត្តិទាំងប្រមាណបន្តពីខ្លួនស្លាប់ទៅនឹងចែកជាមរតកឲ្យកូនកូននឹងបន្តវងត្រកូលតែឥឡូវកូនទៅតែបានប្រមាណខែកូនស្លាប់ទៅឪពុកម្ដាយនឹងចិត្តស្រឡាញ់កូនយំញុំយំសោកបោកខ្លួនកន្ទុកកន្ទិញស្រែកទង្ហោយំហាក់បីដូចជាសញ្ញេកហើយទ្រូងបាយចេញពីគ្នាយំដើរឆ្លេឆ្លាយំប្រាប់គេប្រាប់ឲ្យដូចមនុស្សឈួតចឹងក្នុងកាពីលោកដាក់ចឹងណាញោមហើយមនុស្សយើងអត់មានទុកកង្វល់អីមិនចេះយំអីទេអីគ្មានទៅឆ្លេឆ្លាអីពិបាកព្រួយបារម្ភហើយទោះតែពេលបាត់បង់មនុស្សដែលជាទីស្រឡាញ់ចឹងពិបាកចិត្តក្រៃលែងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រមើលមើលឃើញឧបនិស្ស័យរបស់សេដ្ឋីពីណប្តីប្រពន្ធហ្នឹងក៏ព្រះអង្គនិមន្តមកយាងមកដល់សួរថាម្នាលសេដ្ឋីហេតុអីបានជាអ្នករត់ចុះរត់ឡើងបន្តិចទៅនេះបន្តិចទៅនោះហើយយំរៀបរាប់ទួញសោកសង្រេងអីខ្លាំងម្ល៉េះថាបើពិតព្រះដ៏មានបុណ្យបានជាខ្ញុំព្រះអង្គទាំងពីរអ្នកយំព្រោះកូនប្រុសតែមួយជាទីស្រឡាញ់នៃខ្ញុំព្រះអង្គហ្នឹងបានស្លាប់ទើបយំខ្លាំងដល់ម្លឹងអញ្ចឹងបានព្រះអង្គសម្ដែងថាមនាលសេដ្ឋីធម្មតាផ្លែឈើទុំទាំងឡាយតែងតែមានភ័យអំពីការរបេះចោលចាក់ទួងជានិច្ចធម្មតាយ៉ាងណាមិញជីវិតរបស់សត្វទាំងឡាយ
សត្វទាំងឡាយតែងតែមានការភ័យចំពោះមច្ចរាជមកផ្ដាច់ជីវិតក៏យ៉ាងនោះដែរញាតិញោមស្ដាប់តនេះញាតិញោមពុទ្ធិកាណាព្រះអង្គសម្ដែងថាផ្លែឈើទុំមានការភ័យព្រួយបារម្ភនៅមានការភ័យព្រួយបារម្ភនៅការរបេះចោលចាក់ទួងជានិច្ចធម្មតាយ៉ាងណាសពសត្វទាំងឡាយមានសេចក្តីភ័យព្រួយបារម្ភចំពោះសេចក្តីស្លាប់ក៏យ៉ាងនោះដែរអញ្ចឹងយើងគ្រប់គ្នាភ័យចំពោះការស្លាប់គ្រប់គ្នាណាញោមនឹងភ័យណាភ័យឬសូស្លាប់ប្រហែលភ័យនឹងមិនត្រឹមតែភ័យខ្លាចស្លាប់ទេណាអាចិតស្លាប់ហើយនៅខ្លាចទៀតអានឹងក៏មានដែរណានឹងអញ្ចឹងនឹងខ្លាចពីមុនស្លាប់តើស្លាប់ទៅនឹងធម្មតាស្លាប់ទៅអត់ដឹងទេប៉ុន្តែកូនចៅជាខ្លាចអានឹងអញ្ចឹងណាតាមពិតម៉ែអ៊ំមិនខ្លាចទេតែកូនចៅជាតែខ្លាចខ្លួនឯងទេនិយាយអំពីព្រះពុទ្ធដីកាព្រះអង្គសម្ដែងតទៅទៀតថាព្រះពុទ្ធធម្មតាសង្ខារទាំងឡាយមិនទៀងទេកើតមកហើយតែងតែស្លាប់ទៅវិញជាធម្មតានេះគឺជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយគ្រប់ព្រះអង្គព្រះពុទ្ធទាំងឡាយតែងតែសម្ដែងអញ្ចឹងណាញោមថាជីវិតនឹងមិនទៀងវាតែងតែស្លាប់ទៅជាធម្មតាអញ្ចឹងចូលអ្នកកំទួញសោកកំសោយសោកបើអ្នកស្រឡាញ់កូនអ្នកមែនចូលអ្នកមានសតិមានការរឹងមាំបន្តបងការយំសោកទៅហើយធ្វើបុណ្យឧទ្ទិសបញ្ជូនកុសលឲ្យកូនអ្នកទៅនោះទៅឈ្មោះថាអ្នកស្រឡាញ់កូនមែនមែនទល់តែយំនឹងទៅស្រឡាញ់ទេណាញោមមែនទល់តែយំនឹងទៅស្រឡាញ់ឈ្មោះថាស្រឡាញ់ឯណាអ្នកខ្លះយំដែរតែមិនស្រឡាញ់ផងណាណាញោមអ្នកខ្លះយំដែរតែអត់ស្រឡាញ់ទេអញ្ចឹងមែនទល់តែយំនឹងទៅឈ្មោះថាស្រឡាញ់ទេបើស្រឡាញ់ពិតទល់តែធ្វើអំពើណាដែលជាប្រយោជន៍ឲ្យដល់អ្នកដែលខ្លួនឯងស្រឡាញ់នឹងទៅឈ្មោះថាស្រឡាញ់ចឹងសេដ្ឋីនឹងក៏ឈប់យំទៅញោមក៏ខំប្រឹងឲ្យទៀនរក្សាសិលចម្រើនភាវនីនិមន្តប្រសង់ឆាន់ចង្ហាន់ទៅឧទ្ទិសឧទ្ទិសក៏សារជូនឲ្យកូនថាទៀនទាំងឡាយដែលខ្ញុំបានធ្វើនេះចូលកើតមានដល់កូនជាទីស្រឡាញ់សូមកូនជាទីស្រឡាញ់ទទួលនៅផលទៀននេះឲ្យបានសេចក្តីសុខចរប៉ុណ្ណឹងណាញោមដោយទឹកចិត្តមេត្តារបស់មាតាយពុកដែលស្រឡាញ់កូននិងបុណ្យដែលគាត់បានធ្វើផ្ចិតផ្ចង់ជាមួយនឹងព្រះអរិយបុគ្គលផងជំរុញឲ្យបដិសន្ធិរបស់កូនដែលទៅកើតនៅក្នុងអបាយភូមិហ្នឹងបានទៅកាន់ឋានតាវតឹងជាទេវបុត្រមួយអង្គដ៏ស្អាតនៅក្នុងវិមានមាសកម្ពស់12យោជន៍មានទេពអប្សរ1000នាក់ជាបរិវារអស្ចារ្យណាស់ញោមកាន់តែទៀនធ្វើតែម្ដងអូទឹះទៅបានប៉ុណ្ណឹងចំណេញតាមពិតទៅញោមធ្វើទៀនចំណេញតែបើក្នុងរឿងហ្នឹងចំណេញហើយនិយាយអំពីសេដ្ឋីហ្នឹងគាត់ធ្វើបុណ្យឲ្យទៀនរឿយរឿយដល់ពេលគាត់ស្លាប់ទៅទៅកើតឋានតាវតឹងជាមួយកូនគាត់ហ្នឹងចឹងដែរដូចគ្នាណាញោមណាចឹងហើយបានព្រះអង្គសម្ដែងប្រាប់ព្រះសារីបុត្រថាមនីរសារីបុត្របុគ្គលដែលមានប្រកដីរក្សាសិលឲ្យទានចម្រើនភាវនីរមែងតែងតែមានសេចក្តីសុខ3ប្រការបើមកកើតជាមនុស្សរមែងបានទទួលសេចក្តីសុខនៅក្នុងឋានមនុស្ស
បើទៅកើតជាទេវតារមែងបានសេចក្តីសុខក្នុងឋានទេវតាទៅកើតនៅក្នុងព្រះនិព្វាននឹងបានទទួលនៅសេចក្តីសុខដ៏ប្រសើរលើសលប់ពោលគឺសន្តិគឺព្រះនិព្វានហ្នឹងណាញោមតាប់តាន់ញាតិញោមណាអានុភាពនៃទានហ្នឹងគឺឲ្យយើងបានសេចក្តីសុខ3ចំណែកដ៏ធំធំហ្នឹងខ្វះខ្វះតែទានហ្នឹងក៏អត់សូវបានសុខទេចឹងយើងបានសុខគ្រប់គ្នារាល់ថ្ងៃកូនចៅបានរស់រៀនមានជីវិតបានសុខហ្នឹងគឺដោយសារតែទានដែលម្ដាយឪពុកបានផ្ដល់ឲ្យបើគាត់មិនបានផ្ដល់ឲ្យទេក៏យើងមិនដឹងថារស់នៅយ៉ាងម៉េចកើតណាញោមនៅពីតូចមកយើងមិនចេះស្លៀកពាក់ខ្លួនឯងទេញោមដើរក៏មិនតន់ចេះដើរនិយាយក៏មិនតន់ចេះងូតទឹកខ្លួនឯងក៏មិនតន់ចេះវាក៏មិនតន់ចេះក្លាប់ក៏មិនតន់ចេះហើយមិនដឹងថាធ្វើអីកើតនៅពីតូចប៉ុន្តែម៉ែឪនេះខំប្រឹងដាក់ទៀនឲ្យកូនរឿយរឿយបំបៅដោះផងចំណីអាហារចិញ្ចឹមមើលថែរក្សាការពារបក់មូសរបោមខ្យល់អីហ្នឹងគឺការពារកូនសពគ្រប់បែបយ៉ាងតម្រង់តែកូនហ្នឹងធំធាត់មកនេះញោមទៀនដែលម្ដាយឪពុកផ្ដល់ឲ្យកូនអំណោយទៀនរបស់គាត់ហ្នឹងហើយទើបយើងបានដល់ពេលនេះណាញោមណាអញ្ចឹងយើងធំធំឲ្យខំប្រឹងរៀនកូនចៅណាអ្នកចៅទូចទួយចឹងខំរៀនណាកុំឲ្យម្ដាយឪពុកយើងពិបាកចិត្តគាត់ពិបាកចិត្តដោយសារយើងច្រើនហើយញោមណាញោមណាក្មេងឥឡូវវារៀងក្រន់បន្តិចណាបានទូរស័ព្ទបានអីគាត់ប្រឡប់ប្រឡប់មិនសូវឲ្យរញ៉េរញ៉ៃទៅក្មេងក្មេងពីដើមមានទូរស័ព្ទណាមើលណាញោមហើយមិនដឹងថារពឹសម៉េចទៅណាញោមដឹងរពឹសម៉េចទៅអត់សូវរពឹសទេញោមណាហ្នឹងមិនដឹងម៉េចដែរញោមឲ្យយើងទៅធំឲ្យភ្លេចអស់ធំឲ្យភ្លេចអាហ្នឹងអញ្ចឹងណាណែអញ្ចឹងខំរៀនណាគាត់ពិបាកដោយសារយើងច្រើនហើយកុំឲ្យគាត់ពិបាកទៀតកុំឲ្យគាត់ពិបាកតែរឿងរៀនរឿងហូបរឿងស្លៀកពាក់រឿងរស់នៅហ្នឹងកុំឲ្យគាត់ពិបាកទៀតខ្មាស់គាត់គាត់ធ្វើការងាររាប់រយចម្ពោះដើម្បីយើងហើយយើងឲ្យគាត់ខ្វល់រឿងយើងអញ្ចឹងទៀតវាមិនសូវសមទេអញ្ចឹងខំប្រឹងណាញោមណានឹងអញ្ចឹងបងដែលញោមធ្វើក្នុងថ្ងៃនេះធំដុំក្រៃលែងបញ្ជាក់បង្ហាញអំពីកតញ្ញូតាធម៌ដែលយើងមានចំពោះម្ដាយឪពុកយើងអញ្ចឹងគាត់អត់មានអីជាទីពឹងទេមានតែបុណ្យកុសលនឹងហើយដែលជាទីពឹងទៅក្នុងបរលោកនេះអញ្ចឹងក៏បីធ្វើរឿយរឿយបញ្ជូនបុណ្យកុសលឲ្យគាត់ញយញយគ្រប់ពេលទាំងពួងណាញោមណាសូមអនុមោទនី